អត់អត់អត់បង វាទៅមិនការសាមិញ បាទសួស្តីថ្ងៃនេះដែរចេញទៅធ្វើការទៅតាំងពីព្រលឹមមកដល់តំបន់សេដ្ឋកិច្ចបងប្អូនកម្មកររោងចក្រចូលធ្វើការដល់ម៉ោងបងប្អូនកម្មករតាមការធ្វើដំណើរតាមផ្លូវជាលេខ4ក្រុងសីហនុបិទត្រាងនេះធ្វើដំណើរមកចំពេលបងប្អូនកម្មកររោងចក្រជាដំណើររាំងស្ទះបន្តិចហើយឥឡូវថ្ងៃនេះដែរខ្ញុំ ចេញពីក្រុងទៅស្មាច់ដែងដើម្បីទៅឆែកមើលនាការរបស់អតិថិជនដែលគាត់ប្រើប្រាស់រយៈពេលដែលគាត់ប្រើប្រាស់ហ្នឹងអត់ឡើងគិបភាសាវិមូលហេតុគាំងកុងទ័រអញ្ចឹងហើយយើងត្រូវតែចុះទៅឆែកមើលជូនគាត់ដើម្បីដឹងពីមូលហេតុកុងទ័រអត់ដើរអញ្ចឹងហើយយើងចុះយើងជិះដំណើរទៅកាន់ ផ្លូវជាតិលេខ4ឥឡូវនេះយើងមកដល់ផ្លូវអំបែកទៅបថងនេះខ្មែរធ្វើបានហើយពេលច្រើនកុងទ័រដែលអត់ដើរនោះវាមានបញ្ហាកកស្ទះដីចូលអីចឹងទៅណាឥឡូវយើងកំពុងតែធ្វើដំណើរតាមផ្លូវឥឡូវនេះយើងមកដល់ចដល់ពលានយន្តហោះខេត្តផ្សៃនុហើយ បងប្អូនដែលរស់នៅក្រុងផ្សៃនុបងត្រូវមានតម្រូវការតភ្លើងឬតទឹកអាចទំនាក់ទំនងតាមខ្ញុំបានខ្ញុំនឹងដាក់លេខទូរស័ព្ទមួយនៅខាងក្រោមដើម្បីស្រួលសម្រាប់បងប្អូនតាក់ទងមកហើយឥឡូវនេះយើងបន្តទៅមុខទៀតយើងមកដល់ពលានយន្តហោះខេត្តផ្សៃនុយើងហើយយើងបន្តទៅមុខទៅ ឃើញទេសភាពស្អាតឃើញមានយន្តហោះមានអីហ្នឹងបងប្អូនឥឡូវនេះហើយមួយទៀតបើបងប្អូនត្រូវការ ដេកូស្ទះបាយចក្រានបាយអីហ្នឹងអាចតាក់ទងមកបានដែរខ្ញុំមានបងដេកូមួយដែរឥឡូវយើងបន្តទៅមុខទៀតយើងមកដល់រង្វង់មូលស្មាច់ដាច់នេះឥឡូវយើងបន្តចេញពីរង្វង់មូលមករកទីតាំងដែលនាឡិកាមានបញ្ហាដោយសារតែ កុងទ័រហ្នឹងគាំងវាមិនដឹងថាមូលហេតុអីបានវាគាំងមកពីកុងទ័រខូចឬមួយមកពីអីតែយើងជិះទៅមើលចុះទៅឆែកមើលដល់ផ្ទាល់បាទយើងដឹងពីមូលហេតុនៃបញ្ហាកុងទ័រមិនដើរកុងទ័រគាំងហ្នឹងណាបងប្អូនហើយយើងជិះបន្តមកយើងជិតដល់ទីតាំងហើយជិះបន្តទៅមុខទៀតមកដល់មេឃមេឃរកភ្លៀងទៀតហើយបងប្អូនណា ចុះធ្វើការនេះរត់ភ្លៀងធ្វើការមានអីកើតទេហើយយើងបន្តមកដល់ទីតាំងដែលយើងត្រូវមើលហើយ ការដើរ ហើយធ្វើការឆាយយើងមើលមើលហើយយើងមកដល់ហើយនៅការចាស់ហ្នឹងយើងឆាយយើងមើលមូលហេតុអីបានវាកុំព្យូទ័រវាគាំងអត់ដើរមើលមូលហេតុអីឥឡូវនេះយើងបន្តចេញដំណើរទៅមួយកន្លែងទៀតដែលតិជនឲ្យការថាកុំព្យូទ័រអត់ដើរមួយរយៈហ្នឹងវាបែកទៅយកញឹកពេកហើយចឹងហើយវាមកពីបញ្ហាដីចូលកុំព្យូទ័រគ្រោះខ្សាច់អីហ្នឹងចូលទៅវាគាំងជាមួយនឹងកុំព្យូទ័រធ្វើឲ្យកុំព្យូទ័រយើងហ្នឹងអត់វិលអត់ដំណើរការឥឡូវយើងមកដល់ទីតាំងមួយកន្លែងទៀតហើយ វាទៅមិនការសាមិញ ចិត្តគ្នាហ្នឹងដែរអឺសូមអរគុណ។